ាទីប្រវត្តិសាស្ត្រព្រះរាជាដែលត្រូវគេជ្រើសរើសឲ្យសោយរាជ្យបន្តពីព្រះសូរិយាវង្សគឺព្រះភិគនីរបស់ព្រះអង្គដែលមានព្រះជន្ម29ព្រះវស្សាក្រោមព្រះនាមថាព្រះបរមសោករាជាតាមរាជពង្សាវតារសៀមបានវាយកអនបត្តិបុរីម្ដងទៀតក្នុងរជ្ជកាលស្ដេចអង្គនេះនៅក្នុងឆ្នាំ1420ហើយព្រះអង្គបានសគត់ទៅក្រោយពីសោយរាជ្យបានប្រហែល3ឆ្នាំក្នុងព្រះជន្ម32ព្រះវស្សាការចូលទីវង្គត់របស់ព្រះរាជាជាហេតុបណ្ដាលឲ្យពួកសៀមវាចូលមកដល់ក្នុងរាជធានីក៏ប៉ុន្តែរឿងរ៉ាវនេះហាក់ដូចជាច្របូកច្របល់បន្តិចអាចនឹងថាពួកអ្នកដែលសរសេររាជពង្សាវតារមានការច្រឡំកាលវេលារវាងរជ្ជកាលទី2គឺរជ្ជកាលស្ដេចធម្មសោកនិងបរមសោកពីព្រោះថាមានរាជពង្សាវតារខ្លះមិនបានទាំងលើកអំពីស្ដេចបរមសោកឬសូរិយាវង្សផងទេម្ល៉ោះហើយវាអាចនឹងមានការលំបាកនៅក្នុងការបន្សីកាលវេលាតែទោះជាយ៉ាងណាក្ដីរាជពង្សាវតារទាំងអស់ឯកភាពគ្នាត្រង់ចំណុចដែលថារជ្ជកាលរបស់ស្ដេចពញាយ៉ាមបានចាប់ផ្ដើមឡើងតាំងពីឆ្នាំ1421ព្រះចៅពញាយ៉ាមមិនបានធ្លាក់ក្នុងកណ្ដាប់ដៃសៀមទេទ្រង់បានចេញឃោសនាបញ្ចុះបញ្ចូលនាម៉ឺនមន្ត្រីនិងប្រជារាស្ត្រឲ្យប្រឆាំងនឹងសៀមវិញទ្រង់ក៏ទ័ពបានរួចបោះជំរំនៅក្នុងបន្ទាយមានរបងការពាររឹងមាំមួយនៅក្នុងស្រុកស្រីសឈោឬស្រីសន្ធោដែលរឿងនិទាននិយាយថាជាកន្លែងព្រះបាទបសីចាំក្រុងគង់នៅមុនពេលបានឡើងសោយរាជទ្រង់បានចាត់ឲ្យកសាងរាជធានីតូចមួយមានរបងការពាររឹងមាំហើយមានប្រជារាស្ត្រជាច្រើនមកពីខេត្តផ្សេងៗចូលមករួមរស់ក្រោមការគ្រប់គ្រងរបស់ព្រះចៅពញាយ៉ាមក្នុងនោះមួយចំនួនធំដែលមានបំណងបណ្ដេញសៀមចេញពីព្រះនគរបានស្ម័គ្រចូលបម្រើក្នុងជួរកងទ័ពរបស់ព្រះអង្គចៅពជាយ៉ាតមិនចង់ធ្វើសង្គ្រាមប្រឆាំងនឹងទ័ពសៀមនិងស្ដេចសៀមដែលសោយរាជនៅលើរាជបល្ល័ង្កកម្ពុជាដោយចំហទេទ្រង់មានបំណងចង់លួចធ្វើឃាតវិញទ្រង់បានចាត់មហាតលឹក2នាក់ឲ្យធ្វើការងារនេះហើយបានសន្យាឲ្យរង្វាន់ច្រើនដល់អ្នកទាំង2នាក់ដែលស្ម័គ្រចិត្តធ្វើដំណើរទៅកាន់អនបត្តិបុរីជាមួយកម្លាំង15នាក់ទៀតពួកនេះបានជួបមន្ត្រីសៀមម្នាក់រួចបានសុំចូលគាល់ស្ដេចសៀមដើម្បីសុំបំរើស្មោះត្រង់អស់មួយជីវិតពេលនោះស្ដេចសៀមគង់នៅក្នុងសួនក្នុងព្រះបរមរាជវាំងមន្ត្រីសៀមក៏នាំអ្នកទាំង17នាក់ទៅរង់ចាំត្រង់ផ្លូវដែលព្រះរាជាយាងធ្វើដំណើររួចឆ្លៀតឱកាសបង្ហាញខ្លួនអ្នកទាំងនោះតែម្ដងស្ដេចសៀមនៅអនបត្តិត្រេតអរខ្លាំងណាស់ដោយមានព្រះបន្ទូលថាតាំងពីទ្រង់បានឡើងជាព្រះចៅក្រុងកម្ពុជាទៅតែមានអ្នកទាំង17អ្នកនេះទេដែលភ្ញាក់រលឹកមកសុំបំរើព្រះអង្គមុនគេម្ល៉ោះហើយទ្រង់យល់ព្រមទទួលហើយនឹងឲ្យរង្វាន់ដល់អ្នកទាំងអស់គ្នាទ្រង់បានបញ្ជាគេឲ្យយកសម្លៀកបំពាក់មកឲ្យខ្មែរទាំង17អ្នកស្រាប់តែពួកនេះដកយកកំបិតស្នៀតដែលដាក់នៅក្នុងគល់ផ្លូវចេញមកហើយព្រួតគ្នាចាក់ទៅលើព្រះរាជាសម្ដៅត្រង់ពោះនិងទ្រូងធ្វើឲ្យព្រះអង្គសគត់ភ្លាមទៅពួកសេនាការពារសៀមពេលនោះបានចេញមកជួយភ្លាមដែរប៉ុន្តែបានត្រឹមតែកាប់សម្លាប់ពួកឃាតករប៉ុណ្ណោះ
ឯស្ដេចសៀមបានសគត់ផុតទៅហើយប៉ុន្មានថ្ងៃក្រោយមកចៅពញាយ៉ាតដែលចេញដំណើរពីបន្ទាយមករងចាំតែដំណឹងនេះក៏បានបង្ហាញខ្លួនព្រះអង្គនៅមុខអនុបត្តិបុរីហើយចាប់ដើមបើកការប្រយុទ្ធពួកខ្មែរដែលរស់នៅក្នុងរាជធានីក៏នាំគ្នាចាប់កាន់អាវុធឡើងកាប់សម្លាប់ពួកសៀមរួចបើកទ្វាររាជធានីឲ្យទ័ពចៅពញាយ៉ាតចូលនៅពេលដែលកំពុងតែមានការតាមកាប់សម្លាប់សត្រូវតាមផ្លូវផ្សេងផ្សេងនៃព្រះរាជធានីចៅពញាយ៉ាតបានយាងចូលក្នុងព្រះរាជវាំងហើយបានជួបនឹងស្រីសៀមស្អាតម្នាក់កំពុងតែយំទ្រង់សាកសួរទៅនាងនោះដែលក្រាបថ្វាយបង្គំចៅកន្ទុយភ្នែកនាងមើលព្រះអង្គរួចទូលថានាងមានឈ្មោះថានាងស្រងៀមជាបុត្រីអកខុននឹងត្រូវជាព្រះជាយារបស់ស្ដេចសៀមដែលខ្មែរទាំង17នាក់ធ្វើគុតនោះចៅពញាយ៉ាតពេញព្រះទ័យនឹងសម្រស់នាងស្រងៀមខ្លាំងណាស់ក៏លើកនាងធ្វើជាស្នំឯងចៅពញាយ៉ាតបានត្រូវគេលើកឲ្យសោយរាជនៅក្នុងឆ្នាំ1384នៃគ្រិស្តសករាជក៏ប៉ុន្តែតលតែ12ឆ្នាំក្រោយមកគឺនៅក្នុងឆ្នាំ1396ទើបទ្រង់បានរៀបចំអភិសេកក្រោមព្រះនាមថាព្រះបាទសម្ដេចស្ដេចព្រះរាជអង្ការព្រះបរមរាជាធិរាជរាមាធិបតីព្រះស្រីសូរិយោពណ៌ធម្មឹកមហារាជាធិរាជព្រះបរមនាថបរមបពិត្រនៅឆ្នាំ1388នៃគ្រិស្តសករាជព្រះរាជាបានប្រជុំព្រះរាជវង្សានុវង្សនាមើលសពមុខមន្ត្រីនិងសេនាបតីទាំងឡាយរួចទ្រង់មានព្រះបន្ទូលថាព្រះរាជាណាចក្រកម្ពុជាយើងមានរាជាណាចក្រសៀមជាសត្រូវស្ដេចនេះមិនមែនជាព្រះពញាប្រេងដែលឡើងសោយរាជនៅកម្ពុជាក្រោមព្រះនាមថាព្រះឥន្ទ្រារាជាទេពីព្រោះព្រះអង្គសោយរាជនៅសៀមតាំងពីឆ្នាំ1401បើដូច្នេះតើព្រះអង្គជាស្ដេចមួយណាព្រះសង្ឃរាជខ្មែរប្រាប់ថាស្ដេចនេះអាចជាស្ដេចដែលសោយរាជបន្តពីព្រះឥន្ទ្រារាជាក៏ប៉ុន្តែបើសិនជាដូច្នោះមែនតើព្រះស្រីសូរិយោពងនិងព្រះបរមសោកសោយរាជនៅពេលណាហើយនៅឯណាឯកសារមួយនោះនិយាយច្រើនដងថានៅក្នុងឆ្នាំ1310នៃមហាសករាជត្រូវនឹងចុលសករាជ751ដែលត្រូវនឹងគ្រិស្តសករាជ1374ឬ1388ឬ1389យើងនឹងបានឃើញនៅខាងក្រោមថាការចាក់ចេញពីអង្គរគឺនៅក្នុងចុលសករាជ735ជាឆ្នាំរោងទោសៈក៏ប៉ុន្តែឆ្នាំ735នៃចុលសករាជដែលត្រូវនឹងគ្រិស្តសករាជ1373មិនមែនជាឆ្នាំរោងទេហើយក៏មិនមែនជាឆ្នាំទោសៈដែរគឺជាឆ្នាំអសញ្ញបញ្ចស័កទៅវិញទេឯមហាសករាជ1310ដែលត្រូវនឹងគ្រិស្តសករាជ1388ទើបជាឆ្នាំរោងទោសៈគឺដោយមូលហេតុនេះហើយបានជាខ្ញុំគិតថាការបរិឆេទនេះសមជាងហើយម្យ៉ាងទៀតមានការរៀបរាប់នៅខាងក្រោមពីឆ្នាំចុលសករាជ751និង752ត្រូវនឹងគ្រិស្តសករាជ1389និង1390ចំណុចមួយទៀតគឺគេនិយាយខាងក្រោមថាព្រះអង្គសោយរាជបាន47ព្រះវស្សាក្នុងនោះ17ព្រះវស្សានៅមហានគរហើយបើយក17ឆ្នាំទៅបូកជាមួយឆ្នាំដែលព្រះធម្មសោកសគត1373យើងបាន1390គឺខុសគ្នាតែ2ឆ្នាំប៉ុណ្ណោះខ្ញុំ
្ញុំពិនិត្យឃើញថាមានការមិនសូវសមជាច្រើននៅក្នុងការបរិច្ឆេទតែខ្ញុំអាចបានត្រឹមតែគូសគងដោយខាងលើហើយសូមឲ្យអ្នកណាដែលមានឯកសារច្រើនបានជួយកែសម្រួលផងចុះមានឯកសារមួយនិយាយថាស្ដេចពញាយ៉ាតឡើងសោយរាជនៅក្នុងឆ្នាំ1432តាមមើលទៅប្រហែលជាឆ្នាំដែលទ្រង់ទទួលព្រះរាជាភិសាចទេគឺឆ្នាំ1423ឬ1433នៅចម្ងាយ40គីឡូម៉ែត្រខាងឥសានរាជធានីភ្នំពេញលើច្រាំងទន្លេមេគង្គខាងឆ្វេងរឿងព្រះបាទបក្សីចាំក្រុងនេះជារឿងនិទានសុតសាតតែឈ្មោះទីកន្លែងត្រូវទៅនឹងឈ្មោះស្រុកទេសពិតប្រាកដមែននៅស្រុកសៀមក៏មានរឿងនិទានដូចគ្នានេះដែរគ្រាន់តែឈ្មោះទីកន្លែងប្ដូរទៅជាឈ្មោះស្រុកទេសក្នុងប្រទេសសៀមទៅវិញ